បាទនេះគឺជាព្រះឆ្នាំ2010ដែលតេរិជនគាត់ផ្លាស់ប្ដូរជាមួយនឹងកាមេរ៉ាជើងចាស់ចាប់ប្រកាសចេញហើយខ្ញុំ voice over ពីលើវីដេអូដែលបុគ្គលខ្ញុំថតហើយយើងដាក់កាមេរ៉ាចូលរួច 100% ហើយប៉ុន្តែមុននឹងមើលជាមួយនឹងកាមេរ៉ាជើងរបស់ហាងអូតូក្រសិននាំអារម្មណ៍បងប្អូនរូបមីងមើលជាមួយនឹងកាមេរ៉ាជើងចាស់របស់តេរិជនមុនពេលដែលយើងដោះចេញសិនបាទអញ្ចឹងគ្រាន់តែយើងបើកទ្វារមកឃើញឡានយើងគឺញញាយតែម្ដងគឺអត់មានសុខភាពនៅក្នុងឡានទេបាទអ្វីដែលយើងជាចំណាប់អារម្មណ៍មុនដំបូងគេហើយអ្វីដែលសំខាន់បំផុតនោះគឺហ្គែបាទហើយអញ្ចឹងបុគ្គលខ្ញុំគាត់ធ្វើតេស្តជាមួយនឹងហ្គែមុនហើយសម្រាប់ gear គឺជន់បានតែ50ឬមួយក៏ 60% ឬមួយក៏ 40% ទេតាមតែយើងប៉ាន់ស្មានដោយបងប្អូនអំពីមិនឃើញនៅក្នុងវីដេអូនឹងអញ្ចឹងបាទគឺកម្រាលជើងហើយនឹង gear ហ្នឹងគឺវាជាប់គ្នាតែម្ដងអញ្ចឹងសម្រាប់ការប្រើប្រាស់គឺវាអាចបង្កជាបញ្ហាក៏ដូចជាគ្រោះថ្នាក់នៅពេលដែលយើងបើកបោបាទបងប្អូនអំពីសាកសម័យមើលទៅបាទនៅពេលដែលយើងត្រូវការ gear ហើយវាកូនអញ្ចឹងយើងជន់អត់ទៅមុខទេបាទហើយក៏ដូចជាអីខាងក្រោយក៏ចឹងដែរបាទគឺអត់មានបានជួយការពារបាត់ឡានបានល្អទេគឺវាចំហហើយជាមួយនឹងការប្រើប្រាស់គឺរំខានវាលបេះចេញមកអស់ហើយវាធ្វើឲ្យបាត់បង់សោភ័ណភាពនៅខាងក្នុងរថយន្តរបស់យើងទាំងស្រុងតែម្ដងបាទហើយនេះគឺជាខាងស្ដាំបាទហើយក៏ដូចជាការខិតក្អីគឺធ្វើឲ្យកាមេរ៉ាជើងហ្នឹងវាប៉ើងចុះប៉ើងឡើងញ៉ៃញ៉ៃបាទដែលធ្វើឲ្យការប្រើប្រាស់របស់យើងហ្នឹងគឺមានអារម្មណ៍មិនល្អទេពេលខ្លះគឺយើងមួម៉ៅតែម្ដងនៅពេលដែលយើងខិតក្អីទៅមុខទៅក្រោយអីចឹងទៅបាទហើយនេះដូចបានឃើញចឹងកន្លែងក្នុងក៏ដូចជាខាងក្រៅពេលកន្លែងខ្លះគឺវាវែងជាងចឹងទៅកន្លែងខ្លះក៏ខោចចឹងអីចឹងទៅណាបាទបងប្អូនគ្នាចឹងហើយទៅធ្វើឲ្យតិចជនគាត់សម្រាប់ចិត្តផ្លាស់ប្ដូរចេញមកធម្មតាទេបងប្អូនពុំមានតែគាត់ប្រកាសគាត់ណែទៅផ្លាស់ប្ដូរចេញនៅតែខាត់លុយខាត់ពេលវេលារបស់គាត់ទេបាទចឹងឥឡូវតោះទៅមើលជាមួយនឹងផលិតផលកម្រាជើងរបស់ហាងអូតូកូលេសិនវិញហើយនេះគឺជាកម្រាជើងដែលជាផលិតផលរបស់ហាងអូតូកូលេសិនដែលយើងដាក់ចូលហួចរាល់100%បាទចឹងបងប្អូនពុំមានមើលជាមួយនឹងខ្ញុំពីដើមរហូតដល់ចប់ទៅបាទចឹងគ្រាន់តែបើកទ្វារមកគឺយើងឃើញពីភាពខុសគ្នាបាត់ទៅហើយបាត់មិនបាច់ចាំតែខ្ញុំរៀបរាប់ច្រើនទេចឹងសម្រាប់កម្រាជើងរបស់ហាងអូតូកូលេសិនក្រោយពេលដែលដាក់ចូលទៅគឺយើងតែងតែធ្វើតេស្តជាមួយនឹងហ្គែមុនគេតែម្ដងបាទបើសិនជាកម្រាជើងហើយនឹងហ្គែគឺកលកូនគ្នាគឺយើងអត់លក់ឲ្យអតិថិជនយកទៅប្រើប្រាស់ជាដាច់ខាតនេះគឺជាកលការរបស់ហាងអូតូកូលេសិនដែលយើងលក់ផលិតផលកម្រាជើងនេះតាំងពីមួយឆ្នាំដំបូងមកដល់ឥឡូវនេះបាទដោយសារតែវាពាក់ព័ន្ធជាមួយនឹងសុខភាពនៅក្នុងការបាត់បង់របស់អតិថិជនបាទហើយនេះគឺជាការខិតក្អីបាទគឺយើងតែងតែធ្វើតេស្តនៅពេលដែលយើងដាក់កាមេរ៉ាចូលរួចរាល់បាទគឺយើងមានបទពិសោធន៍ក៏ដូចជាបច្ចេកទេសគ្រប់គ្រាន់នៅក្នុងការដែលធ្វើឲ្យអតិថិជនបាទគាត់ទិញផលិតផលរបស់ហាងអូតូកូលេសិនជួយទៅប្រើប្រាស់គាត់ងាយស្រួលនៅក្នុងការប្រើប្រាស់បាទទទួលបានផលិតផលដែលមានគុណភាពល្អពិតពិតហើយគាត់ប្រើប្រាស់គឺមិនរំខានមិនមួម៉ៅមិនក្តៅក្រហាយទេបាទនេះគឺជាអ្វីដែលយើងតែងតែផ្ដល់ទៅកាន់អតិថិជនរបស់ហាងអូតូកូលេសិនរបស់គ្នាហើយនេះគឺជាផ្នែកកៅអីខាងក្រោយបាទគឺសម្រាប់ផ្នែកអីខាងក្រោយនោះគឺវាស្រស់ស្អាតអាប់ល្អមែនតើជាពិសេសនៅខាងក្រោមកែបតែម្ដងមកគឺយើងដាក់ទៅគឺយើងមានបច្ចេកទេសក៏ដូចជាការលាក់កម្រាលជើងនៅខាងក្រោមកែបហ្នឹងមិនឲ្យប្រើទៅគឺវាលបេះចេញមកដែលមើលទៅបាត់បង់សោភ័ណភាពនៅក្នុងរថយន្តរបស់យើងទេហើយនេះគឺជាផ្នែកកម្រាលគូតខាងក្រោយផងដែរបាទគឺស្រស់ស្អាតខ្លាំងមែនតើនិយាយរួមទៅមិនថាតែរថយន្តរបស់បងប្អូនអំពមីងជាសេរីរថយន្តឆ្នាំណាសេរីចាស់ឬក៏សេរីថ្មីទេគឺក្រោយពេលដែលដាក់កម្រាលជើងរបស់ហាងអូតូកូលេសិនចូលទៅបាទបងប្អូនពុំមីងអ្វីដែលទទួលបានមុនគេគឺជួយការពារបាត់ឡានរបស់បងប្អូនអំពុំមីងបានល្អបាទទី2គឺមិនត្រឹមតែជួយការពារបាត់ឡានទេគឺថែមទាំងធ្វើឲ្យរថយន្តបាទកាន់តែស្អាតកាន់តែទំនើបកាន់តែទាន់សម័យលើដើមមិនថាតែរថយន្តសេរីចាស់ឬក៏សេរីថ្មីទេបាទសិនជាសេរីចាស់គឺធ្វើឲ្យថ្មីលើដើមបាទសិនជាសេរីថ្មីគឺកាន់តែធ្វើឲ្យឡានបកគាត់ពិសេសលើមុនលើដើមផងដែរបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេអរគុណបងប្អូនអំពមីងដែលមើលវីដេអូនេះជាមួយនឹងខ្ញុំពីដើមរហូតដល់ចប់